ប្រធានសូមគោរពជំរាបសួរជប៉ុលប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្តបទប៉ូឌីមមួយទីថៃដែលមានចំណងជើងថាប៉ូលីសដាក់ការសង្ស័យថាតារាស្រីតាំងម៉ូនីដាមិនមែនបើកទូកធ្លាក់នោះឡើយប្រុសប៉ូលីសបានរកឃើញគ្រឿងញៀននៅលើទូកបាទ បាននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ក្រ ாய் ពីសមត្ថកិច្ចទទួលដំណឹងថាតារាស្រីនាងតាំងម៉ូនីដាបានហៅអឺវត្តឆាមីឡុនបានធ្លាក់ចោលទៅក្នុងទន្លេចៅប្រយ៉ាក្រុមប៉ូលិសនិងក្រុមអ្នកជំនួយទឹកបានធ្វើការស្វែងរករូបនាងរហូតដល់ទៅម៉ោង5ជាងប៉ុន្តែនៅតែមិនទាន់ឃើញដំរីអំពីការបាត់ខ្លួនរបស់នាងនៅឡើយនៅក្នុងថ្ងៃទី25នេះ ជាងនេះផងដែរក្រមប៉ូលីសក៏បានធ្វើការចុះពិនិត្យទូកមួយនោះមកដោយបានធ្វើការស្រាវជ្រាវឃើញឆ្នាំញៀននៅលើទូកជាងនេះលោកអក្យនិយកថាសើបវង្កែតមកគឺលោកពលខលចតទរនបានបានបង្រហៅថាបើយើងធ្វើការពិនិត្យជាតិស្រវឹងនៅក្នុងថ្ងៃ25ខែកម្ភៈនេះប្រហែលអាចនឹងរកមិនឃើញនោះឡើយមកនៅក្នុងកែវស្រា តែប្រសិនបើកែវស្រាដែលផឹកនោះមានផ្ទុកនៅសារធាតុញៀននោះវាអាចនឹងត្រូវបានរកឃើញជាក់ជាមិនខានឡើយ។បាទចំណែកឯការដាក់ការសង្ស័យជាបាទថាជាអង្គើគិតកម្មឬក៏យ៉ាងណានោះក្រុមប៉ូលីសមិនតวนធ្វើការបង្ហាញណឡើយ។មកក្នុងនោះដែរលោក Paul Kohl ចាប់ធូរ៉ាន់ បាទបាននិយាយថាក្នុងចំណោមមិត្តភ័ក្ររបស់តារាស្រីតាំងម៉ូនីដា5 6នាក់បាទមានតែម្នាក់ប៉ុណ្ណោះដែលមានការភ័យតក់ស្លុតដោយមិនធ្វើការនិយាយអ្វីទាំងអស់ជាពិសេសមិនធ្វើការសហការជាមួយនឹងប៉ូលីសខេមទីផងពេលនេះសមាជិកអាចធ្វើការតាក់ទងក្រុមមិត្តភ័ក្រនឹងអ្នកបើកទូកសរុប5នាក់បាទដែលនៅក្នុងហេតុការណ៍មួយនោះបាទមកឲ្យ បាទឲ្យមកផ្ដាល់បាទសកម្មភាពក្នុងថ្ងៃទី25នេះបាទมันដំណឹងថាយ៉ាងម៉េចទេបាទពេលនេះគឺអឺសូមបាយតាសាសំមកក៏រមិនទាន់ឃើញដែរមកដល់ព្រឹកថ្ងៃទី25នេះបាទហើយអឺដំណឹងថាជាអង្គើគិតកម្មឬមួយក៏ធ្លែកចៃដល់នោះបាទក៏មិនទាន់ដឹងដែរ បាទសម្រាប់ព័ត៌មាននេះបាទគឺបញ្ចប់ត្រឹមប៉ុណ្ណឹងបាទអរគុណសម្រាប់ការចំណាយពេលតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា